ប្រិមិត្តជាទីមេត្រីអេមណាយាយក្រវីសក់លេងឈុតក្រហមអមជាមួយនឹងសម្រស់ទៅនឹងកែរួចអ្នកណាក៏សរសើរថាស្អាតមហាជនជាច្រើនសុទ្ធតែបានស្គាល់រួចមកហើយយាយក្រវីសក់តាមរយៈវីដេអូរំក្រវីសក់ដែលល្បីនៅក្នុងបណ្ដាញសង្គមនាពេលកន្លងមកនោះយាយក្រវីសក់គឺជាជនជាថៃថ្មីត្បិតតែមុខមាត់របស់គាត់មិនសូវស្អាតប៉ុន្តែមហាជនជាច្រើនបានស្គាល់និងគាំទ្រគាត់ខ្លះគឺជាហ្វេនផ្កាប់មុខទៀតផងដោយឡែកថ្មីៗនេះយាយក្រវីសក់ក៏បានធ្វើការកែសម្ផស្សផ្លាស់ប្ដូរទម្រង់មុខថ្មីរបស់ខ្លួនឲ្យកាន់តែស្រស់ស្អាតក្មេងជាងវ័យការដែលកែមុខរបស់គាត់គឺពិតជាទទួលបានជោគជ័យស្អាតប្លែកមើលមិនចង់ស្គាល់បើប្រៀបធៀបរូបពីមុននិងរូបពេលនេះគឺខុសគ្នាដាច់ស្រឡះតែម្ដងជាពិសេសជាមួយនឹងរូបពណ៌ក្រហមកាន់កែវទឹកក្រូចពណ៌ក្រហមថែមទៀតកាន់តែធ្វើឲ្យយាយក្រវីសក់ក្មេងជាងវ័យនឹងទទួលបានការសរសើរថាពិតជាស្រស់ស្អាតខ្លាំងមែនទែនមើលមិនចង់ស្គាល់ចា៎នេះគឺជាសម្រស់ថ្មីរបស់យាយក្រវីសក់ដែលល្បីនៅក្នុងបណ្ដាញសង្គមយើងឃើញថាផ្លាស់ប្ដូរ180ដឺក្រេតែម្ដងពីមុខមាត់ដែលមិនសូវស្អាតคล้ายទៅជានារីដ៏ស្រស់ស្អាតមួយរូបសម័យនេះអ្វីក៏ធ្វើបានដែរបងប្អូនពិតជាប្លែកមែនទែនចា៎ហើយតេតងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា